ទស្សនៈទៀតព្រះអង្គខ្លះបកើតវត្តធំបកើតវត្តធំថាវត្តច្រើននេះខាងនេះនៅសត្វនេះវត្តហ្នឹងកុំឃើញអីវត្តវត្តគាត់គេថាសេវោនតជឿនតបាននៅធញ្ញក្រមថាមិនមែនវោក៏ស្អាតតតវត្តໄຊទេឬក៏ក្បីវត្តវោនខុសសញ្ញោគេវោនតជឿនតបាននៅថាអ្នកប្រំបាក់អ្នកមានសិលអ្នកប្រទេសនៅក្នុងពិភពលោកឯងប្រទេសមានសត្វស្មៃយ៉ាងនេះវត្តត្រង់ចាំបុណ្យគាត់គាត់ដើម្បីឲ្យនៅស្រុកទាំងអស់ខំសត្វចាំបានស្មៃយើងមិនដែលទៅច្បាំងណាយកដីបានម្ដុំអត់តែមិនបានគេអត់ដែលទៅច្បាំងបានអីទៅច្បាំងយល់តែតាមអភិបាលសាវីរៈមានកសាងវត្តដាក់បាទលោកបណ្ណាំងជាប្រមូលឯច្បាំងវាច្បាំងខ្លះតែស្មៃស្អប់សង្គ្រាមស្ពើមសង្គ្រាមមិនដែលទៅនិតឃើញធ្វើអាវុធអីទេបកើតវត្តដើម្បីអីដើម្បីអប់រំមនុស្សឲ្យកាន់សត្វទាំងម៉ែទាំងអើទាំងស្វាមីចាស់ហើយតែយើងចាស់បន្តិចមកនាំខ្ញុំនៅវត្តអស់ហើយដូចនេះដែរដងូកនៅក្នុងវត្តអស់ណាហើយកូនចៅមកស្ដាប់ស្គាល់កូនចៅមកទូបត់នឹងមានពេលណាក៏ទឹកច្បាំងនឹងណាយកអីពីណាអត់ទេមកពីមកពីសិល5មកពីសិល5ស្មៅអញ្ចឹងបើយើងជាអនុមនៅតាមសិល5ពេញវិធមលោកទៅវាសុខសន្តិភាពពេញសកលលោកនឹងមានណាកើតទុកអីអត់នៅបើជានិយាយទៅទៅឃើញសិល5ខ្លាំងណាសិលអញ្ចឹងបានសិលលោកហៅថាលោកកបាលកោធរសាលោកមិនមែនរកាទាំងនោះទេសូម្បីទេផ្ដាទេផ្ដាអមានទេសង្កាច់សិល5ស្លាប់មកគាត់នឹងមានចិត្តគិតសំណាក់លាក់មុខគឺថានឹងដោយស្វ័យប្រវត្តិមកសុខប្រតិភពច្បាប់ទេវតាអមានេះទៀងថាមានកំណត់សម្រាប់គេងប់ទេវតាទៀតឆើជើងជាទេវតាជាប់ចាប់បានគាត់ថាលោកកបាលផងរសាលោករសាលោកគឺរសាខណ្ឌ5យើងឲ្យបានចប់បានសម្រាប់ចាប់មកយើងត្រូវដឹកនាំកូនចៅយើងទាំងអស់គ្នាទាំងចៅពួតចៅមួតចៅលាតូចធំឲ្យកាន់សិល5តូចពណ៌គ្រប់គ្នាដើម្បីស្វែងរកសេចក្តីសុខសន្តិភាពក្នុងប្រទេសរបស់ខ្លួនព្រោះខ្លួនជាសមាជិករបស់ប្រទេសឯជាកំណងទៅអង្គុយបានដល់អោអ្នកមានបនហើយនៅឯណាមកជួយខ្ញុំផងហើយនៅទៅឲ្យប្រទិនព្រះនៅទៅទីកេងប្រវាញ់អ្នកមានបនឯណាមកជួយឯងបើខ្លួនឯងមិនជួយខ្លួនឯងផងនោះមានអ្នកមានបនណាមកជួយបើមានមួយមួយណាយើងកន្លែងនាំញាយកអមទៅទឹកឡងនេះគឺមានអ្នកណាជួយយើងជាងខ្លួនយើងជួយខ្លួនឯងមានអ្នកណាងើបទឹកឲ្យស្អាតខ្លួនជាងខ្លួនយើងងើបទឹកមានអ្នកណាជាខ្លួនជាងខ្លួនឯងផឹកស្នាមខ្លួនឯងឈឺត្រូវតែផឹកស្នាមទៅបើមានតែមានវាសនាខំខំគេមកយ៉ាងគេគាត់មកទេសនាហ្នឹងមកទេសនាប្រាប់ឲ្យកាន់សិល5អស់ប៉ុណ្ណឹងហើយអ្នកជួយយើងហ៎ឲ្យជួយលើសនឹងទៀតទៅមួយទេជួយបានព្រមទេសនាព្រមបញ្ញុលព្រមទៅប្រាប់ឲ្យកាន់សិលប្រណាឲ្យដល់ប្រកាន់កាន់លើជាងណាលើខ្លួនឯងនេះវាជាសច្ចៈធៀបមក
នឹងជាធាតុពិតមួយអញ្ចឹងបើយើងចង់បានសត្វក៏កាន់សល5ណាកាន់សល5បានសត្វបានចម្រើនដែលរឿងសល់នឹងអានជាសល់ហើយដល់តែពេលយើងកាន់សល់នឹងសល់5នេះគេហៅតាមសត្វវិរតេសល់នឹងអត់មានគិតថាមកវត្តមិនមកវត្តទេគឺវាវាមកនៅសល់មកអសម្បត្តិវិរតេនឹងវាវាណាទៀតវាមកវាចាកមកជួបសត្វវាជួបប្រកគេវាវាមកអត់មានថាតតទៅមកយ៉ាងផាន់ទេវិសុំវិសុំរខណថាយ៉ៃមកសុំសល់អត់ទេសល់ប្រាំខែសម្បត្តិវិរតេវាមកមកខែ30ថ្ងៃគឺការសល់5គ្រប់30ថ្ងៃនេះចំពោះអ្នកនៅខាងក្រៅនេះគឺអត់មានមកវត្តទេតាំងចិត្តហ្មងសម្បត្តិវិរទេវាមកជួបសត្វនេះជីវិតអត់សំណាក់ជួបប្រកជាអត់ហ្នឹងអស់ស៊ីតាមកម្លាំងសមាជិកបកគលម្លែមកវត្តដែលតែព្រះឲ្យធ្វើតែទៀនធ្វើតែដងទៅចូលបណ្ណាចារឲ្យលើឲ្យកាច់ឲ្យចូលទៅបានគេខាងសល់ចាស្មរគេមានសល់ហ្នឹងមានគេមានសល់ឡាយអត់ដល់ល្ពីនេះទៅក៏យើងឈៀតមកវត្តខ្លះក៏មករំវត្តទៅទៅមកសមាធិសិលកែដល់ខាត់សិលណាមកដល់ខាត់សិលមកវត្តហើយក៏ខែសិល8នេះសិល3នេះសិលមកទៀតលើសិល5ហ្នឹងសម្រាប់បុគ្គលនឹងស្វែងរកសេចក្តីសុខពោះពោះដំណើរទៅកាន់ព្រះនិព្វាននេះចាប់ពីសិល8ឡើងទៅធ្វើដំណើរទៅនិព្វានអ្នកសិល5ដើម្បីខែតាមធ្វើកុំឲ្យឆ្លាក់បាយដើម្បីបានជាបានស័យនៃប្រណិធានដល់ពូដំណើរទៅកាន់ព្រះនិព្វានអ្នកខាងសិល8ហ្នឹងនឹងចាប់ដើរទៅឃើញហើយផតដីផលគុណផតសូនផលចៅផលរកស៊ីទទួលទានវល់ទៅវល់មកទាំងវាណែលណែលកើតដោយចាស់ចាស់ហើយឈឺឈឺឲ្យស្លាប់ស្លៅឲ្យគាត់ទៅមកទៅមកណែលណែលបើចេះខំពឹងកលខ្លួនធ្វើដំណើរទៅកាន់ព្រះនិព្វានតាមរយៈនៃការលះបង់គឺចាប់តាមឡើងកាន់សិល5សិល8ព្រោះប្រះនិព្វានសតិបៈនឹងកាមរិយៈនេះប្រះនិព្វានជាព្រមចរិយាធម៌ជាបរិបៈនឹងអព្រមចរិយាធម៌បានន័យថាប្រះនិព្វានបរិបៈនឹងការបរិភោគកាមគុណចឹងបានសិល8ទៅចាប់ដើមណាទី3ខ្លះសាសកាបកាមិសមិឆាចរិយមកអប្រមចរិយាវេរមណីលែងបរិភោគកាមគុណលែងតែមានគុណធម៌នេះបរិបត្តិអញ្ចឹងសិល5គាត់នឹកឧបនិស្ស័យឯងមិនទាន់ដើរទៅឯងបើចាំធ្វើដំណើរទៅកាន់គុណធម៌ឆាប់ក៏តែដំឡើងសិលឈប់បរិភោគកាមអញ្ចឹងបានព្រះលោកទៅថាមិនបង្ខំយើងពេកទេទុកឲ្យយើងដកទាបធូរបធូរឲ្យខ្លះលោកចែកលោកថាឈប់បរិភោគចាមអាមួយខែ8ថ្ងៃទៅកុំឲ្យរងថ្ងៃពេកបើជំនាញបកសេអបោសុទ្ធថ្ងៃ5កើតថ្ងៃ8កើត14កើត15កើតថ្ងៃ500 800 14រួចថ្ងៃខែបានមួយខែ8ថ្ងៃជាថ្ងៃឈប់បរិភោគចាមគុណនេះនឹងគេហៅបកសេអបោសុទ្ធនិយាយចិនបកតេកោសតមិនចាំចាស់ទេចំណាស់ណាក៏ធ្វើបានណារៀបស្មារតីតែគេឈប់បរិភពកម្មគុណតាមការកំណត់ហ្នឹងទុកជាបានការគេអាចធ្វើបានព
ប៉ុន្តែរឿងហ្នឹងมันជាសំខាន់បើតាមស្មារតីប៉ុន្តែមកអំពីយើងមិនទ្រាប់កម្មអ្នកខ្លះមកខែពីខែទៀតមិនទាន់រវល់ខាងហ្នឹងផងគេអាចកាន់សិល8បានតែប៉ុន្តែផ្ដាច់ខែកថាបាត់3អត់បាយល្ងាចមួយទៀតជ្រៀងរាំមើលបាយម៉ាំបើរន្ត្រីកាត់ការកម្រងត្រឹមប្រអប់ដីលើគូរឹកក្រែដល់គូគូប្រមាណក្រែដល់ប្រសាសិក្ខាបទវិជ្ជាសិក្ខាបទណជ្ជីមានលិអុចានជាបរិបាររបស់អព្រហ្មចរិយាហើយជាលបងជាក្របងគ្រឿងការពារអញ្ចឹងដើម្បីលះបង់នៅកាមគុណគឺបន្ថយកម្លាំងគឺធម្មគុណអញ្ចឹងហូបបានទេណាបន្ថយកម្លាំងហើយបន្ថយធម្មគុណតែណាបាយច្រើនទៅនឹកឃើញច្រើនអញ្ចឹងបន្ថយកម្លាំងបន្ថយធម្មគុណច្រៀងរាំនឹងវាជាហេតុនាំឲ្យកើតតម្រេកដាប់ចម្រៀងមើលគេឈៀងមើលគេរាំឯនោះសុទ្ធតែជាហេតុនាំឲ្យកើតវិភាកដែលចឹងតែលោកទុកលោកចាត់គេហៅលោកបកើតសថាបត់3ទៀតសម្រាប់ជារបងនៃអព្រហ្មចរិយាអញ្ចឹងបានន័យថាវិការក្តីណាច់គីក្តីនេះនៅអុចាក្តីហើយនឹងអព្រហ្មចរិយាជាក្របខណ្ឌជាមួយគ្នានេះសិល8លើប៉ុណ្ណឹងសិល8លើសិល5ប៉ុណ្ណឹងមកខែ8ឆ្នាំហើយលោកសំដែងដល់បុគ្គលដល់បុគ្គលដែលគេនឹកឃើញថាទេ8ថ្ងៃអីធ្វើឲ្យច្រើនយ៉ាងទៅអញ្ចឹងបានខែមកអសមួយទៀតគេហៅបរិជាកៈបរិជាកៈនឹងធ្វើមកខែ11ថ្ងៃហើយថ្ងៃអមកអសត្រូវឡើងទទួលនឹងជូនតាមនៃបកតេថ្ងៃ4កើត6កើតថ្ងៃ4កើតត្រូវទទួលថ្ងៃ5តកតេហើយជូនតាមថ្ងៃ6ថ្ងៃ7ត្រូវជូនថ្ងៃត្រូវជូនថ្ងៃ8ថ្ងៃ9ជូនអបអសតកតេត្រូវត្រូវទទួលនឹងជូនតាមអញ្ចឹងចំណាំចំណាំថាថ្ងៃណាហើយប្រជាកិច្ចថ្ងៃណាដែលអមបកតេដូចយើងហៅថាអបអសអង្គរៈអញ្ចឹងថ្ងៃ5កើតថ្ងៃបកតេអញ្ចឹងអមអញ្ចឹង4 6តែចំណាំអញ្ចឹងទេតែចាំថ្ងៃ8កើតថ្ងៃណាថ្ងៃអមថ្ងៃ7ថ្ងៃ9ថ្ងៃ14 15កើតថ្ងៃអម13 100 4 6អម5 7 9អម8 13អម7ដល់ដល់រាប់មួយខែទៅអញ្ចឹង10 11ថ្ងៃបរិជាកៈអញ្ចឹងបកតេ8ថ្ងៃបរិជាកៈ10 11ថ្ងៃឡើងដល់19ថ្ងៃនេះអបសុតសុតអបសុតដល់19ថ្ងៃនោះឲ្យយើងរសាបើយើងរសាបានជាប់មួយខែ19ថ្ងៃទៀតក៏ជាការល្អបើរសាបានមួយខែបាន8ដងមួយខែបាន10ដងមួយខែបាន15 10ដងមួយខែបាន3ដងក៏អត់មានបញ្ហាដែរមានអបសុតមួយទៀតគេហៅអបសុតតែព្រះលិរិទ្ធឲ្យតាំងរាំងគេហៅបារិហាយុបោសុតនេះបារិហាយុបោសុតអបសុតគេធ្វើថាសាស្រាប់ប្រតិបត្តិអសិក្ដិដឹករាប់បាល់5ខែរាប់ថ្ងៃ4ខែចាប់ពីថ្ងៃក្បាលយ៉ាងខែរាប់មើលអសាស្រាប់ប្រតិបត្តិអសិក្ដិដឹកយ៉ាងខែបើរាប់ថ្ងៃបាន14ខែព្រោះយើងដើមខែអសាចាប់ពីថ្ងៃមួយរួចទៅអញ្ចឹងអស់កាលៈខែអឺដល់ប្រខាន់ចឹងតាមតែពេញបរមីខែក្តឹកយើងកាត់កន្លះខែចោលទៅរាប់ថ្ងៃបាន4ខែរាប់ខែបាន5ខែ
នឹងព្រះនឹកឲ្យយើងរសាបរហារយបសតដោយការចងចុកនៅផ្លូវចិត្តលោកពោថាបកុលណានយរសានៅបរហារយបសតគឺយកផ្នែកបកតេបរិជ្ជាក្រៈបោកចូលគ្នាបរសាមួយខែឬក៏3ខែឬក៏5ខែឬក៏4ខែត្រូវរសាគ្រប់សថាបតឲ្យគ្រប់ខែដែលខ្លួនបានតាំងហើយបើខ្លួនបានសមាធិឧទាហរណ៍ធម្មខែហើយមួយខែហ្នឹងអបោសតមាន19ថ្ងៃយើងធ្វើទៅយើងខូចមួយថ្ងៃឈ្មោះតខូចទាំង19ថ្ងៃតាំងតិចតាំងតិចខ្ញុំដើរតាំងអានឹងបានដាច់មួយដាច់ផោះដោយឆ្លងមួយឆ្នាំអញ្ចឹងក៏ព្រមតែយកឆ្នាំអស់ទៅចិត្តដាក់ទៅឆ្នាំពូនតិចទៅចាក់ចោលបរិហារយ៉ាងណា19ថ្ងៃមិនសមមួយថ្ងៃទៀតគឺអត់បានកាន់ដាច់សិលដាច់សិលទៅដាច់ទាំង18ថ្ងៃបរិសាមខាដាច់មខារសាទីខែដាច់ទីខែរសា4ខែដាច់4ខែបើចង់ធ្វើគិតសាថ្មីបើចង់ឆ្លោតចាក់ឆ្លោចាក់ចោលឆ្លោតាថ្មីហើយបើបកតេបរិជ្ជាករិយអត់ទេមួយខែ8ថ្ងៃយើងរសាទៅ4ថ្ងៃក៏នៅតែបកតេបរិជ្ជាករិយមួយខែ16ថ្ងៃយើងធ្វើតែ5ថ្ងៃក៏នៅបរិជ្ជាករិយនៅតែបានបនចឹងធម្មតាចឹងនៅវសាគេរសាបរហារយៈផ្លាស់គេរសាទៅបកតេបរិជ្ជាករិយចឹងក្នុងមួយខែ30ថ្ងៃអត់19ថ្ងៃហើយនៅសល់តែ11ថ្ងៃឬ10ថ្ងៃទេដែលជាថ្ងៃមិនមែនជាចៅអបោសតសិទ្ធកាលនោះអញ្ចឹងនៅសល់ប៉ុណ្ណឹងតតិចសួរថាបើយើងរសាសល់មួយខែ19ថ្ងៃនៅសល់10ថ្ងៃអញ្ចឹងចិត្តបើគេសមាធិប្រហើយលើគេកាន់សថាបត8ប្រហើយ10ថ្ងៃក្នុងតំបន់ខ្ជិលនឹងណាប្រហូតបាយរាជផងអត់បាយរាជផងមុតទៅពិបាកចិត្តឡប់ចុះឡប់ឡើងចូលទីបាយថ្ងៃចាំកើតហើយណាវិញនាំមកនឹងចិត្តចិត្តកាន់គ្រប់មួយខែមកទៅបានទេកាន់គ្រប់ពីរខែមួយឆ្នាំជីវិតអញនឹងបានទេបានឲ្យតាមកម្រិតលះបង់បំពេញនៅកុសលផលបានប្រអស់ព្រះលោកខ្លាចតែយើងមិនលះទេក៏បានលះរឹកតែប្រសើរណាលឹកប្រសើរខ្លាចចិត្តនោះតែខ្លាចតែយើងមិនលះទេអញ្ចឹងយើងកាន់សថាបត8ថ្ងៃណាមួយមិនមែនជាថ្ងៃប៉ុតថ្ងៃប៉ុតទៅយើងសមាធិនៅប៉ុតអញ្ចឹងទៅថ្ងៃណាមួយវាមិនមែនជាថ្ងៃប៉ុតយើងរសាសថា18របស់ប៉ុតអញ្ចឹងទៅសម័យដៃទៅលោទៅកំឲ្យវិយ៉ាហូបបាយខ្លះហូបបាយខ្លះនំពួកលោកជ័យខ្លះគាត់ប្រាប់ស្មាថាបើមិនហូបបាយរហូតស្រួលបើហូបខ្លះមិនហូបខ្លះដូចវេទនាវេទនាយ៉ាងម៉េចពួកហូបឬអស់ដល់19ថ្ងៃហើយហើយនៅសល់ប្រហែលថ្ងៃអញ្ចឹងលោកលនិតថាថ្ងៃហ្នឹងស៊ីបាយអត់ពួកគិតរឿងស៊ីអត់ស៊ីអត់ទៅខុសថ្ងៃត្រូវថ្ងៃអត់ដល់ស៊ីខ្លាំងស៊ីខ្លាំងអញ្ចឹងយូរណាប៉ុសគេទៅមកឃើញគេស៊ីឡងឯងយកល្ងាចមិនស៊ីខាងស៊ីហ្នឹងទៅពុះពូយើងមិនស្គាល់ទៅជាតម្រូវហើយដល់ដូចលោកសំលោកយាយដូនជីតាជាតែគាត់កម្មសើអត់បានលើហងហើយដល់គាត់ថាទេឈប់ហូបបាយល្ងាចចឹងទៅទៅជារឿងធម្មតាមិនចាំប្រុងទេមិនចាំប្រុងថាថ្ងៃនេះហូបមិនហូបទេមិនចាំប្រុងទេអញ្ចឹងបានន័យថាគាត់វាលែងចិត្តពីកង្វល់ផ្លូវចិត្តទៅបើថាធ្វើសិល8មានណៃខ្លះហូបមានណៃខ្លះដល់ហូបនោះក៏កើតទុកចាំបានថានេះ
ិលរបស់ព្រះហើយបើឡើងផុតវិសិល8ទៅក៏ហោះជាសិលមួយគេហៅសិល10គេហៅអត្រៃសិលរិទ្ធានិយមសិលសិល10នឹងខែងសកាបមួយទៀតជាតរុបរាជតបរិគ្ខណាវេរមណីឈប់កាន់វិញសម្បត្តិនោះតែមកអញ្ចឹងឈប់កាន់វិញលែងកាន់វិញចឹងបានមាននិយាយលោកសាខាក៏សួរថាខ្ញុំកម្មសិទ្ធិកម្មលេបានទេសួររំអាយតើខ្លួនឯងគេថាឈប់កាន់វិញសួរលោកថាកម្មបានអត់ទៅមកទៀតបើសិនជាកាន់លីមិនមែនសិទ្ធិនឹងធ្លាក់ក្រឹបមក8ហើយបើសិនជាហូបបាយល្ងាចមិនមែនសិល8ធ្លាក់ក្រឹបតាមសិល5ហើយនឹងចឹងវាធ្លាក់អូតូម៉ាទិកមកគ្មានអ្នកណាទៅជាន់ធ្លាក់ទេតែហូបបាយល្ងាចសិល5តែកាន់លុយធ្លាក់ក្រឹបសិល8គ្មានអ្នកណាជាន់ធ្លាក់ទេខ្លួនឯងជាន់ធ្លាក់ខ្លួនឯងដកខោខ្លួនឯងខ្លួនឯងកំណត់ខ្លួនឯងបានកំណត់មិនហូបបាយវិញខ្លួនឯងដល់ហូបវិញខ្លួនឯងមិនកាន់លេខ្លួនឯងដល់កាន់វិញខ្លួនឯងមានណាអ្នកឲ្យខ្លួនឯងដល់ឥឡូវយើងគិតមកហើយបាណាតិបាតាវិរៈនិសខាវទាំងសមាធិយានេះមិនថាយ៉ាងជាតរុប្រជាតបរិគ្ខណាវិរៈនិសខាវទាំងសមាធិយានេះខ្ញុំប្រកាសណាសូមសមាធិយាននៅសខាបោះគឺកិរិយានឹងកាន់មាសនឹងប្រាក់នេះយើងពូលអញ្ចឹងលោកលោកបានទៅហ៊ានណាបៀននឹងឆាតាមលោកទេមិនលោកឲ្យសិលទេមិនលោកចែកសិលទៅឲ្យយើងទេលោកមានសិលណាសម្រាប់ចែកសត្វសត្វខាងដូចគ្នាហ្នឹងលោកក៏ថាអញ្ចឹងយើងមកថាអញ្ចឹងលោកបៀនយើងដែរខ្ញុំមកកណាសូមសមាធិនៅសកាបគឺចេតនាចហេតុវិជ្ជាធ្វើសត្វឲ្យមានជីវិតជាចេះកន្លងគឺសម្រាប់សត្វយើងថាអញ្ចឹងបាណាតិបាសាវិរមេសកាវិជ្ជាសមាធិយមិហើយបើថាអញ្ចឹងបានលើកឲ្យសមាធិយៈតាប់ជាខលថាចូលនេះឯងយកសល់ទៅយកសកាបទៅបើវាថាសមាធិយមនេះទេអត់មានណាយចែកឯណានឹងកាន់ម៉េចលោកគាត់នឹងថាជួយនាំវិញលោកគេថាជួយប្រាប់លោកឲ្យថាតាមលោកទេប៉ុន្តែយើងទេនឹងកាន់ខ្លួនឯងអញ្ចឹងយើងបាច់សួរលោកថាកាន់ទេបាទមានតើកាន់ខ្លួនឯងអ្នកមិនកាន់ដល់កាន់វិញខ្លួនឯងដែរបាទកំណត់ថាឈប់កាន់ខ្លួនឯងដល់កាន់ខ្លួនឯងខ្លួនឯងឡើងមានណាគេថាវណ្ណាវសតកណ្ឌិតលក្ខត្រឹកសល8សល8ពីបែរនេះលក្ខត្រឹកសល5ដល់ប្រាំវាធ្លាក់ខ្លួនយើងមកអញ្ចឹងបានថារឿងរ៉ាវនេះគឺជារឿងរបស់ផងខ្លួនដល់យើងមានសភាលើកពីសល10ទៀតពីខោសាមណេរនៅបួសព្រះអង្គតែសាមណេរសាមណេរទៅដូចតែពីខោសាបកកម្មច្រើនដល់បីអីដល់បីនេះក្នុងកលេសព្រះរណតកម្មកន្តិចាប់បាននៅក្នុងពុទ្ធមណ្ឌលនេះអ្នកមកបំបត្តិផងគឺមានដូចគ្នាសិល5តកតេតកតេផលសតក៏មកបំបត្តិផងបានតកតេបរិជាកិរិយាក៏មកបំបត្តិផងបានបរិហាក៏បានសមាធិសថាបត្តិ8ក៏ប្រកបដូចក៏បានសថាបត្តិ10ក៏បានតាមសភី
នឹងតែគុំដល់ហើយពីខោក៏បានសំនៃក៏បានມັນប្រកបតិជាថាប្រកាន់គេទេបរិផនថាគេហៅថាលបៀបលបៀបស្លៀកពាក់ហើយបែបខែងសំដីទៅហ៊ានក៏មានការយុទ្ធមានបែបខែងដែរយ៉ាងណាមិញគួរសន្និបាតបាត់នៅក្នុងពុទ្ធមណ្ឌលស្ដីមកចំណុចក្នុងពុទ្ធសាសនាគួរតែមានបែបខែងជាគ្រឿងសម្គាល់ប្រសំពិភពសាមណេរលើកប្រើស្បង់ស្មៃត្រៃជីវរតាមវិន័យបិដកសន្និបាតបរិខាអ្នកកាន់សីល5សីល8ប្រតិបត្តិធម្មតាហើយបកតេផលសុទ្ធព្រោះសិលនេះជាសិលមួយដែលនៅក្នុងកម្មទូទៅនឹងជាជាពាក្យធម្មតាទៅប៉ុន្តែអ្នកបរិបត្តិធម៌ក៏បីជាពាក្យសន្តិមកណៈជាពណ៌ខ្មៅទៅមកណៈសទៅហើយជានាកម្មាសទៅនឹងគឺយើងបរិបត្តិធម៌អត់ដល់នឹងកម្មសិល8ជាប់ចរិតថ្ងៃឬបរិហារយៈអានឹងយើងខ្លះសន្តិខ្មៅទៅដាក់សន្តិសនឹងចាំបើយើងនឹងអង្គុយស្គាល់កោសៈកោមិនចាញ់កាត់ចោលទៅដើម្បីកំឲ្យវាកង្វល់អង្គុយសមាធិចឹងទៅបើយើងរៀកសោកកោសៈនៃស្បាថ្មៅកំពុងវាមិនតំណងមើលខាងក្រុមសោកទៅមើលខាងក្រុមមានស្មៅស្មៅស្គន់ទៅប្រកាសក៏មានលបាយអីខ្លះងាយមកទៅពីកំពុងមកទៅមិនសូវស្អាតចិត្តមកស្មៅយើងតំណងមិនទាំងកោសៈយោសោនៃស្លៀកសោកទៅកោសៈស្លាប់បញ្ចប់ទៅបើកលិខាកំឲ្យទៀតសតមិនแหนងមិនការសក់ทําไมបានយកគេស្លៀកបើកលិខាសក់អានឹងគេហៅតែលះបងហើយឲ្យលះបងទៅតាមរកឲ្យមានកង្វល់ឲ្យមានកង្វល់ទុកសក់នឹងអ្នកធ្វើធေါ်កង្វល់ណាខ្វល់ជាងគេបន្តិចព្រោះសក់នេះវាប្រឡាក់ទៅដល់អាចនឹងហើយចុះមកប្រឡាក់ហើយដល់ពេលប្រឡាក់អញ្ចឹងត្រូវឲ្យមើលស្ងាំដល់ហើយសពូប៉ក់អីប៉ក់ដល់ដៃកុំឲ្យវាផ្សេងតែពធិកធិនក៏ប្រើអីអត់ហើយសិតវិញចុះវិញឡើងមិនវាធានថាថាលើកគ្នាស្អងមិនតែចាំបានចាំមកចិត្តថាអានេះកង្វល់យ៉ាងបានជាបុគ្គលស្អកកាត់រុំកាត់កោនកាត់ខោប្រមត់កាត់ចោពួកកចកកណាវែងទៅប៉ាលីពូនប៉ាលីពូនមកកណាវែងទៅវាត្រូវមានដីចូលហើយយើងថាប្រឡាក់អីចឹងទៅអញ្ចឹងដាច់ខាតត្រូវទៅដោះកចកទៅខាត់កចកអញ្ចឹងក៏រៀបស្នាមកចកទៅទៀតចាទៅអញ្ចឹងបានជារៀបកង្វល់អង្គុយខោទៅវាមិនស្រួលទេអញ្ចឹងដោះចេញនោះរៀបកោផ្លែខោកោសាក់ទៅដោះទៅឥឡូវនេះច្បាប់ខ្ញុំកណាស្មាននេះបានទៅទូលស្វាយសម្ដេចព្រះសង្ឃរាជអំពីបញ្ហាការសុខភាពរបស់អ្នកប្រណិប័តក្នុងប្រទេសកម្ពុជាឥឡូវបានសម្ដែងហើយសម្បត្តិនេះត្រូវប្រកាសសម្រាប់ហើយប្រើប្រាស់ជាផ្លូវការអ្នកកម្មតើ5កម្មតើ8ត្រូវស្លៀកសំពត់ស្មៅអាវសជាមេកមាសទុកសក្តបានមិនទុកសក្តបាននេះច្បាប់មួយអ្នកកម្មតើ8ជាប្រតិដីឬបរិហារយកសុខស្ត្រីយកសតកសគៀងាកម្មសោ
កោសកកោរំចើមកោប្រមត់កតចតដែលបច្ចោជានៅស្មើនឹងថានោះបាយស្រីបាយបរោះក៏ដូចជាលៀកសន្ទុតតគេអើសតប៉ុន្តែកម្មាទានៀកបោះនេះបោះដោយតាតាបោះនឹងគេហៅគំបរោះដល់ពេលអ្នកកាន់សិលបោះគេហៅសិលវ័នសិលវតិបរោះជាសន្ទុតតពេលអើកាក់ស្ទៀលទៀកមកខាងហើយជាក់ឈៀមអញ្ចឹងរបៀបរបៀបហង្សដែរគាត់ហង្សអាខាងនេះវាអត់មានអីកលាយទេហើយដល់តាតាដេកចប់គ្នាទៅហៅថាចាក់វាលាកមកខាងហើយចាក់ឈាមស្មានមកខាងអញ្ចឹងបានន័យថាវាលខាងនេះណាវាលខាងនេះវាលនេះទុកនេះទុកមានដៃមួយហើយវាលចឹងទៅមកដល់ខាងខាងក្រុមនេះដេកចប់មានដែរដែរឲ្យវាលចឹងណាតាតាកាន់ទៅដល់វាចំលួតហើយក្រមសម្ពុតថុកក្រមសម្ពុតណាមិនទៀនទៀតណាក្រមទៀននេះទីក្រៃគណៈដាក់ស្មាគិតទៅឃើញសម្ពុតក្រមហ្នឹងណា1.6ទៅ1.8ពពួកហើយបដៅចេះ2ម៉ែត្រកន្លះប្រពន្ធជាពលនោះណាហ្នឹងលះចិនហ្នឹងសល់10ជាប្រកណ្ដីហើយសល់10អត់មាននៅកាន់សត្វមកទឹកនេះអត់ទេលែអធិបាយ៉ាងហើយណាក៏3ខែណាតើយាយជាសម្ពុតសអាយពួកគាត់លារីចឹងគាត់ជាអាយដល់ទៅណាដល់គាត់ហើយទៅផុសចំហខាងនេះនេះលោកសំនៅស្មារចំហខាងនេះដល់នៅចំហតាតានៅចំហខាងក្នុងអាចារ្យវាធៀបខាងក្រុមចពោចពុតយកមកញាត់ចឹងដូចគ្នាបើបើយាយគេអើសតដៃទៅបាត់អស់ហើយត្រង់ចពុតធំដូចគ្នាយកមិញស្មើឲ្យលោកយាយ2នាក់ត្រង់ហើយនេះលោកយាយគូសុំលានមួយលោកយាយត្រូវឈរនេះមើលណាត្រូវឈរតិចបង្ហាញគេមើលធំក៏ធំមកគេឆ្ងល់ខាងធំក៏ធំណាស់ក៏ធំត្រេកណាស់ត្រេកដល់ហើយនេះខាងក៏ធំយ៉ាងអានិយាយនោះសើ8មួយខប់ត្រេកនេះសើអត់ខប់តែគាត់មើលអត់ឃើញពីធំហ្នឹងនេះមកណាទៀតគាត់នោះនេះកណាត់នេះ2ម៉ែត្រកន្លះកម្ពស់1.6ម៉ែត្រហើយសុខធម្មតាហ្នឹងនេះក្រុមលោកនេះនឹងស៊ីងស៊ីងសំណោខាងក្រោមគឺធ្លាក់លហូដល់ក្រោមមកសិល8បរិហារសុខសរទានីអាសុខសរទានីនឹងស៊ីងអញ្ចឹងលោកយាយលោកតាកណាត់ស៊ីងឃើញចឹងវាអញ្ចឹងទៅដល់ហើយបានតែយើងទៅណោះតែលោកយាយនេះមកឈប់នេះលោកយាយសេតមុននេះនេះមកឈប់ដល់លោកយាយមកមកគូនោះមកយកមិញឲ្យឲ្យបានគូណាអាផកទីណាស់ណាស់ណាស់ស្រីចៅណោះ
យើងអញ្ចឹងមកស្រុកខ្មែរមកប្រទេសកម្ពុជាដូចនេះឯងទៀតហើយតាតាអត់ធម្មយានទេតាណាស់ស្មាចិត្តរៀបចំសម្លៀកបំពាក់នេះកណាត់ក៏កណាត់ធំធំហ្នឹងអញ្ចឹងលោកយាយលោកតាចង់ធ្វើទៀនជាមួយនឹងលក្ខអ្នកកម្មសណ្ដោះតើប្រើថាវកាចំណាយដូចលោកតង់នេះមកប្រព័ន្ធជពលលោកណាណាដូចគ្នាកម្មកំពេក៏ប្រងអគណៈតពីឬ3កោគ្នាតចូលគ្នាដាក់តពុទ្ធមេឆេតនាមានតែម៉ែត្រ2ហ្នឹងអស់តែក៏យកមកតគ្នាតដាក់គ្នាណាបាទនឹងរៀបចំហើយតាមបាទថ្ងៃ18 19 20នេះគឺប្រកាសរឿងរ៉ាវហ្នឹងសម្រាប់ទូទាំងប្រទេសជាអញ្ចឹងមកហើយឯកជននេះទូទាំងប្រទេសអត់ឲ្យម្នាក់លៀងចេះម្នាក់លៀងចោះឲ្យអត់ទេហើយលៀងត្រូវគ្នារួចពុទ្ធមណ្ឌលហ្នឹងអ្នកចាញ់ច្បាស់នៅក្នុងសពខ្មែរយើងពុទ្ធមណ្ឌលអ្នកចាញ់ច្បាស់ពុទ្ធមណ្ឌលនេះជាស្ថាប័នមួយផ្នែកខាងសាសនាតរៈដែលជាស្គាល់ជាប្រតិកម្មក្រសួងទាំងរំដែកសង្ឃទាំងធម្មការនិងសាសនាពួកគេបង្កើតសាសនាមេត្រីវិហើយវិបស្សនាព្រះអញ្ចឹងយើងអត់មានឯកភាពគ្នាអញ្ចឹងលោកយាយកាន់